សួស្តីប្រិយអ្នកអល់ស៊ីទាំងអស់គ្នាសូមសួស្តីមកកាន់ឆានែលស្គីនហេរ៉ូថ្មីហើយនឹងអីទៀតជាច្រើនទៀតក្នុងហ្គេមចិត្តចូលទៅមើលទាំងអស់គ្នាតែម្ដងមកហាប់ពេលវេលាយូរអូខេតើអ្នកទាំងអស់គ្នាខានធ្វើវីដេអូពីថ្ងៃអីហើយមានអីវេនចាញ់ឆានែលអ្នកខ្ញុំផាយឃើញស្រាប់ហើយជាមួយនឹងហេរ៉ូស៊េរីថ្មីមិនតោះមកហេរ៉ូនឹងដូចរបៀបមុខដូចរបៀបរឿងមុខនេះរឿងបរានបរានមិនមែនទេមកថតខ្មៅណាស់អ្នកនាងហើយ
អ្នកនាងអញ្ចឹងគឺត្បាតចំនួន3ដុល្លារអ្នកនាងអាចនឹងបានជាមួយនឹង skin hero បានជាមួយនឹង hero free ត្បាតចំនួន10ដុល្លារអ្នកនាងបានជាមួយនឹង skin ឈុតកៅតែម្ដងអញ្ចឹងយើងគ្រាន់តែ up ទេអ្នកនាង event ហ្នឹងគឺគ្រាន់តែយើងបុកលុយណាក្រោយយើងបុកលុយអាចបាន free តែម្ដងយើងមិនចាំបាច់ឡាយចំណាយពេជ្រទេបើនិយាយរួមទៅគឺចំណាយលុយនិយាយអញ្ចឹងក៏បានយើងចំណាយលុយយើងបានទាំងពេជ្រយើងបានទាំង hero អញ្ចឹងអ្នកនាងគឺអាចនិយាយគិតទៅចំណេញណាតែនេះអាចចាប់យកបានជាមួយនឹង hero នឹងបានជាមួយខ្ញុំតបើអ្នកទាំងអស់គ្នាមើលតើកម្លាំងរបស់វានឹងយ៉ាងម៉េចខ្លះអញ្ចឹងណាគេក៏ចង់មកលីហ្គេមនេះអាចឆាតបងខ្ញុំបានដូចគ្នាខ្ញុំដាក់ link Facebook ខ្ញុំក្រោម description នៅនេះឆាតទៅខ្ញុំក្រុមដំបូងនេះចុច add ទៅ Facebook របស់ខ្ញុំមើលចុច follow Facebook របស់ខ្ញុំនេះចុចឆាតទៅគឺនឹងឃើញហើយឆាតទៅប្រតបងខ្ញុំបុកលីហ្គេមអញ្ចឹងខ្ញុំត្រូវការ reply ហើយបុកចាប់ពី6ដុល្លារវាបញ្ជាក់គឺខ្ញុំផ្ញើលុយនេះអ្នកនាងមិនផ្ញើជាការទេហើយនៅថៃអាចបុកបានដែរគឺបុកដោយផ្ញើលុយតាមកសិករថៃបញ្ជាក់បុកកើតតែ server Singapore ទេអូខេអញ្ចឹងវេលុយដូចនៅខ្មែរតាម ABA Wing AC Lida ជាដើមអ្នកទាំងអស់គ្នាអញ្ចឹងត្រូវការ claim យកតែម្ដងមកហៅ PayPal page let's go អញ្ចឹងដំបូងគឺប្រហែលជាបានជាមួយនឹង hero នេះទាំងអស់គ្នាខ្ញុំទៅនិយាយប្រាប់អំពីកម្លាំងរបស់ hero ថាតើវាយ៉ាងម៉េចខ្លះជាមួយនឹងតំទៀតនឹងប្រហែលជា skin ឈុតអូខេហើយខ្ញុំចូលទៅមើលបន្តទៀតអានឹង event នឹងគឺ event top up យើងមើលរួចហើយហើយត្រូវការចូលមកទៀតជាមួយនឹង skin កំភ្លើងសេរីថ្មីគឺជា skin កំភ្លើង AC AC 80អ្នកទាំងអស់គ្នាថ្ងៃចិត្ត skin កំភ្លើងនឹងគឺលុយមែនទែនអានេះមើលតោគឺ cafe វាមើលតោវើតោលុយណាថា skin កំភ្លើងមិនតោត្រាំងតូចអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំបានចាប់យកវាទេស្ដាប់វាចាញ់យកពេលមួយខែមកថ្ងៃអូខេហើយបន្តមកទៀតនឹងគឺជា event នឹងគឺលេងយកយ៉ាងម៉េចខ្ញុំចូលទៅមើលទាំងអស់គ្នាតែម្ដងវិញចូលទៅនិយាយ hero ក្រោយតើកំឡុងយ៉ាងម៉េចធានាតានិយាយប្រាប់អ្នកទាំងអស់គ្នាច្បាស់ដូចខ្ញុំបានមកស្រាវជ្រាវមើលបានច្បាស់ដែរណាអ្នកទាំងអស់គ្នាតែឡាញ់នឹងគឺយើងលេងយកគឺផ្លាយចំនួនមុនដំបូង login គឺបាន2ផ្លាយចំនួន15នាទីគឺបាន3បាន3ខៀលគឺបានចំនួន4បានផ្លាយអីខៀលហ្នឹងអូលេងវារ៉ែអស់វិញបានចំនួន5ថ្ងៃទាំងអស់គ្នាហើយមួយនៅឡាញ់នឹងគឺជាការដែលយើងលេងហ្នឹងឯងទាំងអស់គ្នាអូហ្នឹងបានស្រាប់ហើយដោយសារយើងលេងបានស្រាប់ហើយបានខៀលបានប៊ូយ៉ាបានអីទៅយើងអាចបានហើយថ្ងៃអញ្ចឹងគឺងាយទេអូខេហើយយើងអាចយកអំបិលឡាញ់នឹងបានគឺដំបូងគឺ free ទេគ្រប់លុកលាក់ហ្នឹងអ្នកនៅខាងក្រោយខ្ញុំគឺលក្ខណៈខ្ញុំដាក់ឲ្យមិនខ្មិចទេគួរអ្នកគួរទៅមើលចំដៃនេះអញ្ចឹងតោះគឺខ្ញុំដាក់ឲ្យអ្នកគ្នាមើលគឺមានខ្ញុំចាប់អ្នកគ្នាមើលតោះ let's go វាគ្រប់លុកលាក់អូខេផាច់អីគេចេះ6គ្រាប់ក៏ឲ្យយើងធ្វើមិនខ្មិចទៅចាប់នឹងមើលអូឲ្យដើរអ្នកគ្នាអាយអូលុយតែបានកាក់ច្រើនអ្នកគ្នាដូចតែគឺយើង speed មាន3ហើយនឹង1បើសិនឲ្យចាប់1ព្រោះអាចមានឱកាសបានតិចតែចាប់3បានឱកាសបានច្រើនចាប់3ទៅមើលអូអានេះក៏ឲ្យយើងរើសកើតអ្នកគ្នាឧទាហរណ៍យើងរើសដើរណាអ្នកគ្នាអាចចុចដើរបានដើរ6យើងចុចអានឹងតោះដែរតោះហើយជាមើល6ដល់ណាអូបានអានឹងបានកាក់តិច1មកអត់ទិនយល់ទេដឹងលេងមិនទេលេងនឹងទៅពីសមែនអ្នកគ្នាអូដឹងហើយតាំងតែពេកឲ្យយើងចុចរើសអាក្របនឹងចង់ដើរកន្លែងកឡោនមួយណាអេមស្រេមតាមកអញ្ចឹងយើងចង់ដើរកន្លែងកឡោនស្គីនកំភ្លើងចុចអាកន្លែងស្គីនកំភ្លើងមកនេះឃើញអត់គេចង់បើកន្លែងស្គីនភ្លើងចែកកន្លែងស្គីនភ្លើងមិនដឹងវាដើរប៉ុណ្ណាវាដល់ទេចាំមើលសិនអូខេបានកាក់អូហេរ៉ូអាកន្លែង event ហ្នឹងបានកាក់ច្រើនអ្នកនរគ្នាចឹងខ្ញុំចង់ដើរកន្លែងកាតនេះកាតហ្នឹងវាដើរកន្លែងកាតឃើញអត់អូខេបានកាក់ច្រើនតើអ្នកនរគ្នាចុច3ទៅ3វាឲ្យយើងរើសចំនួន6ឲ្យយើងរើសកន្លែងដើរទៀតចឹងចុចដើរកន្លែងកាតភ្លើងអីគេអូខប់សេរីតែមកបានកាក់ច្រើនអ្នកនរគ្នាកន្លែងហ្នឹងតោះដើរទៀតតោះអាយ៉ាបាត់កាក់ច្រើនមែនទេអ្នកនរគ្នា100 200 200បានច្រើនហើយប៉ុណ្ណឹងបន្តទៀតហើយម៉ាំងហើយអាចបាន100កាក់ដែរអញ្ចឹងលេងប៉ុណ្ណឹងបានហើយនេះគង់តែចេះដើរខ្លួនឯងលេងវាមិនមានអីបាក់ទេហើយ event ថ្ងៃហ្នឹងក៏ដូចជា skin កំភ្លើងនឹងមួយ skin កំភ្លើងនឹងមួយគឺរយៈពេល30ថ្ងៃគឺប្របាត់ទៅវិញហើយនេះចូលមើលអាកន្លែងនេះអាកន្លែងហ្នឹងគឺជាការ top up ទេគឺចេញថ្ងៃទី4នេះច្រឡំត្រូវដែរចាញ់ថ្ងៃទី4ចាញ់កាយកមិញចាញ់ថ្ងៃទី4រហូតដល់គេដាក់ថ្ងៃទី4រហូតដល់ថ្ងៃទី11ទាំងអស់គ្នាអញ្ចឹងយើងចូលទៅមើលកម្លាំងរបស់វាតែម្ដងអូខេអញ្ចឹងខ្ញុំទៅមើលស្អល់នេះអូខេ
ចឹងគឺកម្លាំងរបស់វានេះផៃឲ្យឃើញរូបសញ្ញាខ្វែងនៅខាងលើខ្ញុំហើយតោះចូលមើលឥឡូវនេះអ្នកទាំងអស់គ្នាគឺអានឹងដល់ពេលយើងចូលទៅលេងពេលយើងចូលទៅបាញ់ដល់ពេលយើងបាញ់ឧទាហរណ៍យើងបាញ់សាកសពងឹបមួយភ្លឹបគឺវានឹងចេញសញ្ញាឲ្យមួយទៀតបើមិនជិមានមនុស្សណាដែលនៅក្នុងគៀននឹងគឺយើងអាចឃើញទៀតតែសញ្ញាមានប៉ុន្មានអ្នកម៉ាននេះដល់ពេលយើងបាញ់សាកសពមួយងឹបបាញ់គ្នាគេមួយងឹបភ្លឹបគឺវានឹងចេញកន្លែងសាកសពឲ្យយើងហើយអញ្ចឹងរយៈម៉ែត្ររបស់វាគឺបើសិនជា level 1គឺវាបានតែ25ម៉ែត្រទេ25ម៉ែត្រអានឹង25ម៉ែត្រ25អីទេតាមមើលផែ25ម៉ែត្របើសិនជាយើងបាន level 6គឺយើងបានដល់ទៅ50ម៉ែត្រអញ្ចឹងគឺមើលបានរង្វង់ធំតែម្ដងនេះទាំងអស់គ្នាអញ្ចឹងរនោះបើសួរថាដាក់ទៅគឺវាអាចវិញវាលយអត់បើស្រាប់ខ្ញុំខ្ញុំគិតថាវាជួយយើងបានអាត្រង់កន្លែងយើងមើលមនុស្សដែរឲ្យដឹងតើអូនណាគេមកពីខាងណាណាគេមកពីខាងណីណានិយាយទៅវាចេញឲ្យយើងមើលមកភ្លឹបមកភ្លឹបដែរតែវាមិនមែនយូរអីទេអា Hero Otho នេះអ្នកនរអង្គគ្នាអញ្ចឹងអូអាឡាននឹងឯងថតវីដេអូឲ្យមុខដែរវិញអូខេអញ្ចឹងគឺកន្លែងនេះគឺកន្លែងអញ្ចឹងឯងគឺអ្នកអាចសាកទៅធ្វើតេស្តខ្លួនឯងបានដោយសារញ៉ាំមើលគេគឺឃើញអញ្ចឹងដល់ពេលគេបាញ់សឹកគ្នាងប់ទៅបាញ់គ្នាងប់ទៅវាលក្ខណៈបាញ់គ្នាងប់មួយទៅគឺវាចេញសញ្ញាពួកហមអញ្ចឹងអ្នកនរអង្គគ្នាខ្ញុំដាក់ឲ្យមើលនៅចំកន្លែងនេះមួយក្បាលខ្ញុំកាត់តដាក់ឲ្យគឺសញ្ញាពួកហមអញ្ចឹងមានម៉ាន់នេះដែរនោះមកជុំវិញយើង50ម៉ែត្រនឹងគឺយើងអាចមើលឃើញទាំងអស់នឹងតែម្ដងអញ្ចឹងក៏ហេរ៉ូនឹងវាខ្ញុំគិតថាវាជួយយើងមិនដាក់បានដែរដោយសារប៉ុន្តែវាមិនមែនជាអស្ចារ្យណាណាទេប៉ុន្តែអ្វីវាអស្ចារ្យគឺយើងអាចមើលមនុស្សឃើញណាអូខេហើយអាឡានឡានគេនេះឡានស្នេះគេគិនគៀនខ្ញុំនេះមើលសលេងលឺខ្លាំងមែនទេអ្នកនរអង្គគ្នាអូខេអញ្ចឹងកន្លែងហេរ៉ូនឹងគឺប៉ុណ្្នឹងបានហើយអានឹងដោយសារខ្ញុំគិតថាចង់បុកពេជ្រមកចាប់ឲ្យអ្នកនរអង្គគ្នាមើលទេបើមិនអ្នកនរអង្គគ្នាចង់បុកបុកក៏នឹងជារឿងរបស់អ្នកនរអង្គគ្នាទេអូខេហើយក៏ថ្ងៃនេះក៏មាន event អីទេពេជ្រខ្ញុំសំទុកអាប់ស្កាអ្នកនរអង្គគ្នាចាំមើលដល់ពេលបានពេជ្រមើលតិចទៀតខ្ញុំធ្វើវីដេអូអាប់ស្កាយក level cup មកខ្ញុំបាន5000ពេជ្រសិនហើយខ្ញុំយកអាប់ level cup អ្នកនរអង្គគ្នាផៃយកនឹងគេឲ្យ7000ពេជ្រទៀតខ្ញុំអាប់យកបាន level cup អត់ទេ7000ពេជ្រនឹងចាំមើលយើងចាប់សាក់មើលសិនអ្នកនរអង្គគ្នាចង់មើលខ្ញុំចាប់ឲ្យមើលចឹងខ្ញុំខ្វះតាស្កាមួយទៀតខ្ញុំបាន level មិចទាំងអស់ហើយអូខេហើយក៏ប៉ុណ្្នឹងឯងសម្រាប់វីដេអូមីនឹងត្រូវឲ្យចង់ប្រាប់អ្នកនរអង្គគ្នាតែប៉ុណ្្នឹងឯងចង់បាន hero នឹងក៏អាចឆាតមកខ្ញុំបានអាចបុកលុយបានបុក6រៀលក៏បានបុក9រៀលក៏បានដែរសិស្សសំលេងទាំងអស់គ្នាមានលុយមិនមែនលុយទេសារចង់បានហេរ៉ូនឹងនេះតម្លៃពេជ្រមើលតាមហ្នឹង6រៀលបាន6 645ពេជ្រ9រៀលបាន1080ពេជ្របុកដោយប្រើតែ UID ទេសារភាព 100% ទៅនៅថៃអាចបុកបានដែរអូខេអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតទាំងអស់គ្នាសម្រាប់ event មួយហ្នឹងក៏មានតែប៉ុណ្្នឹងឯងទាំងអស់គ្នាអញ្ចឹងសិស្សទាំងអស់គ្នានឹងយល់នឹងការហេរ៉ូមួយហ្នឹងខ្ញុំគិតថាវាល្អម្យ៉ាងដែរបើសិនជាពេលយើងមើលឃើញមនុស្សនៅគៀនគៀនយើងណាចាំវាឃើញតែពេលដែរយើងបាញ់គេណុកទេអ្នកនរអគ្នាបាញ់ពេលពីបាញ់គេងប់ណាបើសិនគេបាញ់គេមិនងប់ខ្ញុំដូចគិតថាដូចជាឃើញទេអ្នកនរអគ្នាអញ្ចឹងអូខេហើយជួបគ្នានៅវីដេអូក្រោយទៀតពីខ្ញុំជាហ្គេមឃើញអញ្ចឹងបាយបាយទាំងអស់គ្នាអត់មានអីខ្ញុំគួរនិយាយទៀតទេតាមមើលខ្ញុំដាក់ដូហេរ៉ូវិញសិនតែច្រឡំខ្ញុំដាក់លុកវិញនេះច្រឡំរ៉ុនដូវិញទាំងអស់គ្នាអូខេហើយបញ្ជាក់បន្តិចណាគេក៏ចង់ចូលធីមអូខេខ្ញុំកំពុងរើកូនធីមអាចចូលធីមបានឆេឌី 2 ចុចឡើងលើក៏បាន 3 ចុចឡើងលើក៏បានអាចមកបាញ់មកខ្ញុំបានបញ្ជាក់គេយកឲ្យជប់រៀងចំណាស់បន្តិចចាប់ពី16 17 18 20ឡើងលើអីហ្នឹងតែបើកូនក្មេងខ្ញុំអត់យកទេព្រោះកូនក្មេងពិបាកនិយាយគ្នាណាហើយការចូលហ្នឹងគឺអ្នកទាំងអស់គ្នាគ្រាន់តែដូរឈ្មោះហើយការចូលតក្នុងធីមរបស់ខ្ញុំហ្នឹងគឺលេងតែបើកវ៉ោនិយាយបើសិនជាលេងបើកវ៉ោនិយាយទេគឺខ្ញុំខិះចោលតែម្ដងអញ្ចឹងខ្ញុំអត់ខ្វល់ថាណាគេមិនទេអានេះខ្ញុំនិយាយតែតាមត្រង់បើសិនជាលេងបើកវ៉ោនិយាយទៅចូលតើបើសិនជាមិនបើកវ៉ោនិយាយទេមិនបាច់ចូលទេខ្ញុំខិះចោលតែម្ដងទេអញ្ចឹងមុនចូលគេដូរឈ្មោះឆាតទៅខ្ញុំ Facebook ក្រុម description ថាតើបងខ្ញុំសូមចូលធីមដែរនិយាយស្រួលតើខ្ញុំនឹង reply ហើយហ្នឹងហើយអូខេចឹងសង្ឃឹមថានឹងយល់ទាំងអស់គ្នាចង់ចូលអាចឆាតទៅបានអូខេអញ្ចឹងបាយបាយទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយទៀតបាយ